មេឃភ្លៀងតិចជាក់ចេះបងបងបានជាមួយនឹងជ្រូកជើងមាន់ស្រួយស្រួយរសជាតិដិតធ្វើដៃខ្លួនឯងចេះទៀតអែហ្មងបងបងថ្ងៃនេះផងដែរងើបពីដេកមកចាថារៀបចំទៅមួយទឹកខាត់ស្បែកជាមួយនឹង OS Scrub យើងហ្នឹងបងបងប៉ុន្តែម៉ែគាត់ clean ជើងមាន់បងបងគាត់ថា clean ជើងមាន់យូរហើយប៉ុន្តែអត់មានអ្នកធ្វើឲ្យអញ្ចឹងណាដល់ពេលកូនមកដល់ផ្ទះគាត់ក៏ទិញជើងមាន់មក2គីឡូទុកឲ្យខ្ញុំធ្វើអញ្ចឹងណាខ្ញុំក៏មិនបងអងយូរក៏ធ្វើជូនគាត់ភាសាភ្លាមភ្លាមតែម្ដងបងបងសម្រាប់ស្លឹកក្រូចសើចនិងគល់ស្លឹកគ្រៃនិងម្ដេងគឺបងអូនយកទៅស្រុះឲ្យចេញជាតិក្នុងទឹកនេះម្សាបងបងហើយក៏បងអូនយកជើងមាន់មកស្រុះក្នុងទឹកដែលបងអូនបានស្រុះស្លឹកក្រូចសើចនិងគល់ស្លឹកគ្រៃម្ដេងអញ្ចឹងណាបងបងដើម្បីពេលដែលយើងស្រុះទៅកាត់ជាតិឆ្អាបហើយនឹងជើងមាន់យើងមានរសជាតិឈ្ងុយឆ្ងាញ់អញ្ចឹងណាបងបងហើយចំពោះមែកវិញគឺចាមណៅទៀនដល់ហើយបងបងអើយនិយាយថារលឹមរាល់ថ្ងៃតែម្ដងហ្មងបងបងបបោកកៅអៅវិញគឺ3ថ្ងៃអីបានស្ងួតបងបងអើយហើយស្អុយកៅអៅតែម្ដងបងបងហើយបន្ទាប់មកទៀតយើងមកមើលជាមួយនឹងជើងមាន់យើងបងបងពេលដែលទឹកពុះអញ្ចឹងគឺយើងដួសពពុះនឹងចេញណាបងបងដើម្បីកុំឲ្យឆ្អាបណាពួកអីទឹកពពុះហ្នឹងគឺចេញពីជើងមាន់បងបងចេញពីជាតិឆ្អាបពីជើងមាន់អញ្ចឹងណាហើយសម្រាប់ជើងមាន់យើងគឺយើងយកទៅស្រុះឲ្យផុយបងបងឲ្យផុយមែនតើហ្មងពេលដែលយើងប៉ះទៅគឺវារៀងរលួយអញ្ចឹងណាពេលដែលយើងយកត្រាំតកកទៅគឺវាស្វិតឆ្ងាញ់តែម្ដងបងបងយើងស្រុះតតែរលួយបែបហ្នឹងបងបងទៅយើងយកទៅត្រាំតកកទៅគឺវាស្វិតឆ្ងាញ់អញ្ចឹងណាបងបងជើងមាន់យើងបានផុយបងបងអញ្ចឹងក៏បងស្រង់ដាក់ក្នុងកញ្ច្រែងដើម្បីយកទៅដាក់ត្រាំតកកអញ្ចឹងណាបងបងភីផ្សាយមកបងបងនិយាយថាឈ្ងុយក្លិនស្លឹកក្រូចសើចនិងគល់ស្លឹកគ្រៃនិងម្ដេចមែនតើបងបងឈ្ងុយខ្លាំងមែនតើហ្មងណាបន្ទាប់មកបងក៏យកជើងមាន់ដែលស្រុះហើយនឹងយកមកដាក់ត្រាំតកកបងបងត្រាំតកកដើម្បីឲ្យជើងមាន់យើងស្វិតឆ្ងាញ់អញ្ចឹងណាសម្រាប់ការត្រាំតកកនេះគឺបងត្រាំតា10ទៅ20នាទីអីគឺបងដកចេញបងបងចាយើងមិនត្រាំយូរទេយើងត្រាំលៃមកល្មមដែលជើងមាន់យើងស្វិតឆ្ងាញ់អញ្ចឹងណាបន្ទាប់មកយើងមកលាយគ្រឿងសម្រាប់ជ្រក់វិញម្ដងបងបងចាគ្រឿងយើងគឺអត់មានច្រើនទេបងបងគឺទឹកត្រីកោះកុងយើងហ្នឹងណាបងបងចាបុកខ្ទឹមបុកម្ទេសរួចហើយយើងមកលាយគ្រឿងវិញម្ដងបងបងសម្រាប់រសជាតិតាមចំណង់ចំណូលចិត្តអីចឹងណាសម្រាប់បងអូនគឺចូលចិត្តរសជាតិដិតៗបងបងសម្រាប់បងបងចូលចិត្តរសជាតិបែបណាចាលាយគ្រឿងទៅតាមហ្នឹងណាបងបងជ្រក់ជើងមាន់យើងងាយស្រួលធ្វើទេបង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 ខ្លះគាត់ចេះធ្វើបងបងមួយចំនួនតូចទៀតគាត់មិនទាន់ចេះធ្វើអាចមើលវីដេអូនេះបានណាគ្រឿងយើងគឺមិនសាំញ៉ាំទេបងបងស្រួលធ្វើមែនតើគ្រឿងសាមុនហ្នឹងគឺបងអូនលាយម្សៅបងបងបតែរឿងតិចពេកបងអូនបុកគ្រឿងដាក់ថែមអញ្ចឹងណាបងបងដើម្បីឲ្យរសជាតិវារឿងដិតរឿងច្រើនអញ្ចឹងណាហើយក្រហមចិនឆ្អៅតែម្ដងបងអើយឡើងតំណងមែនតើហ្មងណាចាបើមានបកាអីហ្នឹងចាជ្រលក់វិញគឺអែហ្មងបងបងលាយទឹកត្រីកោះកុងរួចហើយយើងយកមកច្របល់មួយជើងមាន់មកណាបងបងហើយផ្អាប់ទុកប្រហែលជា10នាទីចាំយកដាក់ក្នុងកឡណាបើសិនជាបងបងចង់ទុកឲ្យបានយូរបងបងយកទៅដាក់ក្លាសេក្នុងទូទឹកកកណាបងបងសម្រាប់បងបងដែលចង់បាន scrub ដែលខាត់ទៅមិនឈឺស្បែកមិនក្រហមស្បែកមិនធ្វើឲ្យបងបងមានបញ្ហាទៅពេលក្រោយបងបងអាចសាកមកប្រើជាមួយនឹង OS scrub បានណាបងបងប្រភេទ scrub ពីមុខនេះគឺលាយសុទ្ធសឹងតែវីតាមីនល្អល្អនិងកម្ទេចមើមយន្តសិនល្អមែនតើបងបង scrub ដែលលាយជាមួយនឹងកម្ទេចមើមយន្តសិនគឺកម្រមានណាបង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 អាច search មើលបានណាបងបងធ្លាប់ឮអត់ប្រភេទទឹកយន្តសិនឬក៏គ្រឿងផ្សំផ្សេងៗដែលគេដាក់ជាមួយយន្តសិនណាគឺជួយចំពោះសុខភាពមែនតើបងបងអញ្ចឹងកម្ទេចមើមយន្តសិនដែលនៅក្នុង OS scrub យើងពេលដែលបងបងខាត់រាល់ថ្ងៃគឺមិនធ្វើឲ្យបងបងខូចស្បែកទេបងបងគឺមានតែ1000ស្បែកឲ្យបងបងសាច់ចាំក្មេងជាងវ័យបើសិនជាបងបងលាបលេតិចគឺរឹតតែល្អតែម្ដងបងបងសម្រាប់បងបងដែលចង់បាន scrub ធម្មជាតិធ្វើដោយដៃកូនខ្មែរយើងបងបងអាច chat ទៅ Facebook page បងស្រីបានណាបងបងអរគុណច្រើន។